អរគុណដែលតេតតនតំណឹងថ្ងៃខួប20ឆ្នាំនៃព្រឹត្តិការណ៍ថ្ងៃទី5 6ខែកក្កដាអ្នកនាំពាក្យក្រសួងការពារជាតិបានអះអាងថាមិនមែនជារដ្ឋប្រហារនោះទេគឺជាការបង្ក្រាបនៅចលនាបះបោនាំខ្មែរក្រហមចូលទីក្រុងភ្នំពេញនិងនាំអាវុធខុសច្បាប់នាយដំស្នេយឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិនៅថ្ងៃទី5ខែកក្កដា2017បានច្រានចោលនៅការចាប់ប្រកាន់ថាកងទ័ពសម្ដេចតេជោហ៊ុនសែនបានធ្វើរដ្ឋប្រហារទម្លាក់សម្ដេចក្រុងព្រះក្នុងព្រឹត្តិការណ៍ថ្ងៃ5 6កក្កដា1997ប៉ុន្តែលោកថាព្រឹត្តិការណ៍នោះគឺជាការបង្ក្រាបនៅចលនាបះបោដែលសម្ដេចក្រុងព្រះបានទិញអាវុធទំនើបហើយនាំកងកម្លាំងខ្មែរក្រហមចូលមកទីក្រុងភ្នំពេញដែលខុសច្បាប់ដើម្បីបង្កសង្គ្រាមជាថ្មីនៅក្នុងប្រទេសកម្ពុជាការចេញមុខមកច្រានចោលនៃការចាប់ប្រកាន់នេះគឺធ្វើឡើងចំនឹងខួបទី20ឆ្នាំនៃព្រឹត្តិការណ៍បង្ហូរឈាមថ្ងៃ5 6ខែកក្កដា1997ដែលជាការប៉ះទង្គិចគ្នារបស់កងទ័ពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីទី2និងកងទ័ពរបស់គណៈបក្វុនស៊ិមពេចរបស់សម្ដេចក្រុងព្រះនរោត្តមរណរិទ្ធនាយករដ្ឋមន្ត្រីទី1សម័យនោះហើយដែលធ្វើឡើងក្រោយពីមានការចុះផ្សាយដកស្រង់សម្ដីមន្ត្រីចុងខ្ពស់គណៈបក្វុនស៊ិមពេចដែលថ្លែងទាមទារអញ្ញាធិបតេយ្យស្វែងរកយុត្តិធម៌សម្រាប់មន្ត្រីចុងខ្ពស់និងកងកម្លាំងរបស់បក្សរាជានិយមដែលត្រូវបានសម្លាប់នៅក្នុងព្រឹត្តិការណ៍ថ្ងៃទី5 6ខែកក្កដាឆ្នាំ1997លោកសំជាតបានអះអាងថាព្រឹត្តិការណ៍ថ្ងៃទី5 6ខែកក្កដា1997បើសិនជាកងទ័ពដ៏ស្មោះត្រង់របស់សម្ដេចតេជោហ៊ុនសែនទប់ស្កាត់មិនទាន់ពេលវេលានោះទេកម្ពុជាមិនមានសុខសន្តិភាពនិងមានការអភិវឌ្ឍដល់ពេលបច្ចុប្បន្នដែរហើយក៏ប្រហែលជាធ្លាក់ទៅក្នុងសង្គ្រាមដ៏រ៉ាំរ៉ៃថែមទៀតផងសំជាតថាថ្ងៃទី5ខែកក្កដាឆ្នាំ2017នេះគឺជាខួបទី20ឆ្នាំ5កក្កដា1997 5កក្កដា2017ដែលកងកម្លាំងរបស់គ្រប់គ្រងដោយនាយករដ្ឋមន្ត្រីទី1សម្ដេចក្រមព្រះនរោត្តមរណរិទ្ធនិងកងទ័ពគ្រប់គ្រងដោយនាយករដ្ឋមន្ត្រីទី2សម្ដេចតេជោហ៊ុនសែននាំប៉ះទង្គិចគ្នានៅកណ្ដាលរាជធានីភ្នំពេញការសាកកម្លាំងមួយប្រើបានធ្វើឲ្យកងទ័ពរបស់សម្ដេចក្រមព្រះដែលមានការចូលរួមពីកងទ័ពខ្មែរក្រហមតាមជីដែនបានចាញ់យ៉ាងដំណំនិងមន្ត្រីជាន់ខ្ពស់របស់សម្ដេចក្រមព្រះមួយចំនួនត្រូវបានស្លាប់ផងដែរការផ្ទុះសង្គ្រាមមួយដង្ហើមចង្រិតនេះធ្វើឲ្យប្រជាជននៅក្នុងរាជធានីភ្នំពេញដែលអារម្មណ៍នៅដិតដាមជាមួយនឹងភ្លើងសង្គ្រាមនៅឡើយនោះត្រូវបានពលឹងចង្សក់ព្រួយបារម្ភខ្លាចទុកវេទនាដោយសារភ្លើងសង្គ្រាមវិលត្រឡប់មកសាជាថ្មីនាំចូលអាវុធខុសច្បាប់ហើយទៅប្រកាសថាព្រះអង្គមានសិទ្ធិក្នុងឋានៈជានាយករដ្ឋមន្ត្រីនិងជាអគ្គបញ្ជាការព្រះអង្គមានសិទ្ធិពេញលេញក្នុងការនាំចូលប៉ុន្តែព្រះអង្គមិនត្រូវពូតកុហកថាជាគ្រឿងបន្លាស់ទេចំណុចព្រះអង្គស្លាប់លើមុខតឡាការគឺកន្លែងហ្នឹងខ្ញុំទៅរៀបរៀងអីបើព្រះអង្គចង់ទិញឲ្យវាត្រូវច្បាប់មិនមែនចាំបាច់ប្រើលុយគណៈបកឬក៏លុយរបស់ព្រះអង្គទេនាំចូលមកត្រឹមតែមកការពារព្រះអង្គត្រឹមតែមកការពារព្រះអង្គចាំបាច់ថាខ្លួនជាមានសិទ្ធិបើមានសិទ្ធិបញ្ជាអាសិទ្ធិស្រាវជ្រាវរបស់ខ្លួនតាមរយៈក្រសួងការពារប្រទេសកំងមកមិនចាំបាច់លួចលាក់ដាក់ថាជាគ្រឿងបន្លាស់ទេអត់លុយធ្វើសាលាតែមានលុយទិញកម្លើងមានលុយទិញកម្លើង